សួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូមានដំណឹងល្អចង់ប្រាប់កូនកូនណាថ្ងៃនេះអ្នកគ្រូមានរបស់ពិសេសចែកជូនឲ្យបងប្អូនញ៉ាំ យេអ្នកគ្រូអ្នកគ្រូឯងចែកអីគេឲ្យពួកខ្ញុំញ៉ាំចែកត្រេនមែនអ្នកគ្រូចែកឲ្យលឿនលឿនមកខ្ញុំពងហេផង អីកូនកូនឯងគិតដល់ណាហើយអ្នកគ្រូកំពុងតែឃ្លានត្រេនគ្មានលុយតែត្រេនហូបតែមានត្រេនណាយកមកផ្ញើកូនកូនឯងនេះណែអ្នកគ្រូមានថ្នាំព្រូនយកថ្នាំព្រូនយកមកចែកកូនកូនឯងឲ្យហូបទៅទម្លាក់ព្រូនចោល អីមិនណាគ្នាយកចាំង គ្រូគេចែកត្រេនណែគ្រូឲ្យចែកឆ្នាំព្រូន អីអ្នកគ្រូមានលុយឯណាតែត្រេនណាយកមកចែកកូនកូនឯងដោយគ្រូគេតាមអីគ្រូគេមានលុយអ្នកគ្រូនេះគ្មានលុយទិញត្រេនយកមកចែកទេមានតែយកថ្នាំព្រូនណាយកមកចែកឲ្យកូនកូនឯងតោះតោះតោះឥឡូវបាត់យកមកអ្នកគ្រូចែកថ្នាំព្រូនឲ្យម្នាក់មួយគ្រាប់ មីខំតស្មានតែអ្នកគ្រូឯងចែកត្រេនក៏ប៉ុន្តែអ្នកគ្រូឯងចែកឆ្នាំព្រួនសោះ ណែណែណែអ្នកគ្រូចែកឲ្យម្នាក់មួយគ្រាប់យកទៅហូប ខ្ញុំមិនហូបទេ យីតាហូបយកគ្រូកាត់បន្ទួហូបមុនពេលហូបអាហារចាំហូបហើយចាំហូបអាហារតាមក្រោយតោះតោះតោះពេលមកសាមិញយើងរៀនមេរៀនអីបងប្អូនណាដឹងលើកដៃឡើងឆ្លើយ បងឈឺយ៉ាយើងមិនបាច់ឆ្លើយទេទោះអ្នកគ្រូសួរអីក៏យើងមិនបាច់ឆ្លើយដែរចាំពេលអ្នកគ្រូចែកត្រេនឲ្យយើងហូបចាំពេលគាត់សួរអីចាំយើងឆ្លើយ អឺហើយអ្នកគ្រូសួរមិនម្នាក់ម្នាក់លើកដៃឡើងឆ្លើយជាមួយអ្នកគ្រូចឹងម៉េចរៀនពេលម្សិលមិញនាំគ្នាភ្លេចអស់ហើយមែន ខ្ញុំភ្លេចទេអ្នកគ្រូ ហើយចាំបើមិនភ្លេចមិនក៏មិនលើកដៃឡើងឆ្លើយជាមួយនឹងអ្នកគ្រូមក ដល់បានត្រេនហូបអ្នកគ្រូបានពួកខ្ញុំឆ្លើយ យីហើយមិនចឹងសនេះនៅខៃតែតារ៉ែនសពចឹង ចុះបើខ្ញុំមកឃ្លានត្រេនណាគ្រូ ខ្ញុំខយគ្រូគេចែកត្រេនឲ្យកូនណាសោះគេហូបដល់ពេលអ្នកគ្រូវិញមួយឆ្នាំមួយឆ្នាំមកចែកតែឆ្នាំព្រួនឲ្យកូនសឹង យីបើអ្នកគ្រូឃ្លានត្រេនដែរអ្នកគ្រូមានលុយតែងហូបខ្លួនឯងផងចង់យកត្រេនយកមកចែកកូនសិស្សឯងអ្នកគ្រូមានត្រេនមកពីណាទៅទៅទៅបានហើយយើងឲ្យចូលមកមេរៀនថ្មីថ្ងៃនេះយើងឲ្យរៀនអំពីមេរៀនក៏គឺសត្វកង្កែបតើកូនកូនថ្ងៃនេះយើងរៀនក៏ខប៉ុន្តែយើងច្រៀងជាបទចម្រៀងចាំអ្នកគ្រូច្រៀងឲ្យកូនកូនឲ្យស្ដាប់ហើយអ្នកគ្រូឲ្យកូនកូនឡើងច្រៀងម្នាក់ម្ដងម្នាក់ម្ដងក៏គឺសត្វកង្កែបខែរះឆែបអាសខគួគោសែកមមខួមិនល្អ